channel VTK official អ្នកនេះទេបាទថ្ងៃនេះផងដែរគឺខ្ញុំមកប្រាប់អ្នកនេះពីរបៀបដោនឡូតអបពីប្រាំ 6 មួយអូខេអញ្ចឹងដែលមានបងប្អូនគាត់ខមមិនច្រើនមែនតើអ្នកនេះគាត់ខមមិនចង់ខ្ញុំធ្វើចេញជាវីដេអូហ្នឹងប្រាប់គាត់ម្ដងទៀតគាត់អត់បានដឹងពីរបៀបដោនឡូតអអយ៉ាងណាអ្នកនេះអញ្ចឹងបងអ្នកនេះបានដឹងហើយសូមខន្តីពេលទោះផងបាទអូខេហើយខ្ញុំនឹងប្រាប់ពីរបៀបផ្សេងៗទៀតដែលមានចង្វាក់ដែលទាញគេទាញចង្វាក់តាមណាអីតាមណាហ្
ចឹងបងប្អូនគ្នាស្រឡាញ់មកក៏ដូចជាពេញចិត្តនឹងវីដេអូហ្នឹងកុំភ្លេច Subscribe អ្នកមួយម្នាក់មួយបាទអូខេអូខេឥឡូវមកឲ្យខាត់ពេល review បាទចឹងទស្សនាវីដេអូយើងទាំងអស់គ្នាតែម្ដងបាទ Yeah okay សួស្តីអ្នកគ្នាសាយថ្មីម្ដងទៀតបាទអូខេអ្នកគ្នាពេលអ្នកគ្នាចូលមកដល់នៅក្នុងទូរស័ព្ទបាទ Yeah ពេលចូលមកដល់ក្នុងទូរស័ព្ទអ្នកគ្នាគ្រាន់តែចូលទៅកាន់ Play Store មកបាទអូខេចូលកាន់ Play Store នេះចូលមកកាន់ Play Store អ្នកគ្នាគ្រាន់តែ search ពាក្យថា ORG 2021ហ្នឹងអ្នកគ្នានេះអ្នកគ្នាគ្រាន់តែ search មកវាឃើញនៅខាងលើហ្នឹងហ្មងបាទអូខេអញ្ចឹងខ្ញុំមកនៅចាំបាច់នៅ install ឲ្យយូរទៀតណាគ្នាដោយសារតែខ្ញុំមក install វាទុករួចហើយតាបាទដល់នេះគ្រាន់តែចុចចូលលើអកហ្នឹងមកបាទអូខេអក2021ហ្នឹងមកបាទនេះអូខេណាគ្នាប្រហែលឃើញហើយបាទអញ្ចឹងណាគ្នាគ្រាន់តែចុចទៅលើអកហ្នឹងមកយេហើយណាគ្នាបើកអ៊ីនធឺណិតផងបាទអូខេអញ្ចឹងយើងបើកអ៊ីនធឺណិតក្នុងអំឡុងពេលដែលយើងដាក់ចង្វាក់តែប៉ុណ្ណោះអ្នកគ្នាអញ្ចឹងអ្នកគ្នាចាំមើលចូលដល់នឹងអ្នកគ្នាពេលមកដល់កន្លែងហ្នឹងអ្នកគ្នាជួយពីថា close ហើយបន្ទាប់មកទៀតអ្នកគ្នាជ្រើសរើសអីអាហ្នឹងចំពោះអ្នកគ្នាដែលចង់បានចង្វាក់បាទដែលចង់បានចង្វាក់អ្នកគ្នាចុចជ្រើសរើសពាក្យថា sit អូខេហើយជួយលើអាជួយពាក្យ sitជិះលើអាផ្ទាំងរូបសភោហ្នឹងអ្នកគ្នានេះផ្ទាំងរូបសភោហ្នឹងហើយអ្នកគ្នាចុចហើយនឹងឃើញអាពាណិជ្ជកម្មពណ៌លឿងលឿងអ្នកគ្នាគ្រាន់តែចុចឲ្យលើពាណិជ្ជកម្មពណ៌លឿងលឿងហ្នឹងមកអូខេយ៉ាសូមអ្នកគ្នាមើលពាណិជ្ជកម្មហ្នឹងចប់បាទអញ្ចឹងយើងអាចដាក់ចង្វាក់បានទាំងអស់គ្នាតែម្ដងបាទអញ្ចឹងយើងរងចាំបន្តិចទេបាទគឺវិញចង្វាក់ហ្នឹងខ្ញុំបានដោនចាំមើលខ្ញុំប្រាប់អ្នកគ្នាពីរបៀបដោនចង្វាក់ទៀតបាទអញ្ចឹងបងប្អូនគ្នាអត់យល់អត់អីវិញបានជួយខមមិននៅក្រោមវីដេអូទៅខ្ញុំនឹងណែនាំបន្ថែមទៀតហ្នឹងឯងអ្នកគ្នាអូខេពេលចេះអញ្ចឹងហើយអ្នកគ្នាគ្រាន់តែចុចសញ្ញាគុណនេះមកបាទសញ្ញាខ្វែងអូខេពេលមកដល់កន្លែងនេះទៀតអ្នកគ្នាគ្រាន់តែជ្រើសរើសពាក្យថាស៊ីតហ្នឹងដែរមកបាទស៊ីតហ្នឹងហើយជ្រើសរើសអារូបសភោហ្នឹងដែរយ៉ាអ្នកគ្នារូបសភោអ្នកគ្នាគ្រាន់ចុចអាសញ្ញាព្រួញឡើងលើបាទអាសញ្ញាព្រួញឡើងលើโอเคពេលចុចសញ្ញាព្រួយឡើងលើហើយអ្នកគ្នានឹងឃើញពាក្យថា download យើងជ្រើសរើសពាក្យថា download មកបាទយ៉ាឧទាហរណ៍ខ្ញុំដាក់ style ចង្វាក់ខ្ញុំមានច្រើនមែនតើអ្នកគ្នានេះដល់ខ្ញុំបាន download ទុកអូខេឧទាហរណ៍ខ្ញុំដាក់ចង្វាក់ពើតពេលកំឡុងពេលដែលអ្នកគ្នាឲ្យមើលពាណិជ្ជកម្មចប់ហើយអ្នកគ្នាចុចចូលដូចខ្ញុំចឹងហើយអ្នកគ្នាបិទអ៊ីនធឺណិតលេងទៅបាទហ្នឹងក្នុងកំឡុងពេលហ្នឹងគឺយើងបើកអ៊ីនធឺណិតនៅក្នុងអំឡុងពេលដែលយើងដាក់ចង្វាក់តែប៉ុណ្ណោះអ្នកគ្នាអូខេខ្ញុំមើលចាក់ចង្វាក់ពើអ្នកគ្នាមើលបាទយ៉ាហេហេហាត់ស្រីអ្នកគ្នាយ៉ាអញ្ចឹងបងអ្នកគ្នាចង់បានចង្វាក់អ្នកគ្នាគ្រាន់តែចូលទៅកាន់ Telegram បាទចូលទៅកាន់Telegram មកបាទអូខេនេះអ្នកគ្នាអ្នកគ្នាពេលចូលមកដល់ Telegram ខ្ញុំដាក់ link គ្រប់ Telegram នៅក្រោមវីដេអូខ្ញុំឲ្យអ្នកគ្នាអូខេពេលអ្នកគ្នាចូលមកដល់ link ហ្នឹងហើយអ្នកគ្នាចុចលើគ្រប់ហ្នឹងមកហើយចុចលើរូបមនុស្សអូខេហើយជ្រើសរើសពាក្យថា file ហ្នឹងហើយអ្នកគ្នានេះ file គឺសុទ្ធតែជាចង្វាក់អ្នកគ្នាចង់ដល់អ្នកគ្នាចុចលើហ្នឹងមកវា load download ទេបាទអូខេអ្នកគ្នាគ្រាន់តែចុចវាមានចង្វាក់ច្រើនមែនតើដោយសារខ្ញុំបានដោនឡូតវាទុកអស់ច្រើនហើយអ្នកគ្នាអញ្ចឹងវីដេអូរបស់ខ្ញុំអាចបញ្ចប់ហើយអ្នកគ្នាអញ្ចឹងបើមានចំណុចខុសឆ្គងត្រង់កន្លែងណាមួយសូមខន្តីអភ័យទោសផងបាទ
ដោយសារតែខ្ញុំនិយាយរឿងលឿនលឿនពេលអ្នកគ្នាសូមអធិស្ឋានមកបានដោយសារនិយាយលឿនបាទអូខេចឹងអរគុណច្រើនអ្នកគ្នាដែលចូលមកតាមទស្សនាវីដេអូរបស់ខ្ញុំបាទអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ